បងបើយើងចង់មើលរបាយការណ៍នៅក្នុងភាគអីហ่าបងយើងគួរចូលចុចមិនអូបាទសួស្តីបើសិនជាបងប្អូនគាត់ត្រូវការមើលរបាយការណ៍នៅក្នុង software PX គឺងាយស្រួលដោយសារតែកម្មវិធីរបស់យើងគឺយើងមាន function នៅកន្លែងនេះខាងឆ្វេងដៃនេះគឺយើងអាចចុចពាក្យថា report អញ្ចឹងបើសិនជានៅក្នុងករណីបងប្អូនគាត់ត្រូវការអឺមើលរបាយការណ៍លក់យើងអាចចូលទៅក្នុង report ហើយយើងចុចមានពាក្យថា point of sale នៅក្នុង point of sale ហ្នឹងគឺវាមានច្រើនរបាយការណ៍ដែលបងប្អូនអាចជ្រើសរើសតាមតម្រូវការបានអញ្ចឹងណាឧទាហរណ៍ថានៅក្នុងហ្នឹងគឺមាន sale register អញ្ចឹងជាទូទៅ sale register គឺយើងសំដៅទៅលើរបាយការណ៍លក់ទូទៅទាំងអស់នៅក្នុងនេះគឺរបាយការណ៍យើងមានច្រើនមែនតើមានថាយើងមានច្រើន style ជូនគាត់អញ្ចឹងណាគាត់អាចមើល summary ហ្នឹងវាស្រួលមើលវាខ្លីប៉ុន្តែអត់បង្ហាញទាំងអស់ទេបង្ហាញតែលក់បានប៉ុន្មានសរុបអញ្ចឹងហើយយើងអាចចំណុចសំខាន់របស់យើងគឺយើងអាច rank date បានមានន័យថាយើងអាច select បើគាត់ចង់មើលពីថ្ងៃណាដល់ថ្ងៃណាឬក៏មើលតែថ្ងៃហ្នឹងយើងអាច select today មកបើសិនជាយើងមើលថាក្នុងមួយសប្តាហ៍ហ្នឹងយើងលក់បានប៉ុន្មានអញ្ចឹងយើងចុច rank មកយើងថាថ្ងៃ1ដល់ថ្ងៃ7តែក្នុង7ថ្ងៃហ្នឹងយើងលក់បានប៉ុន្មានយើងអាចចុច preview មកគឺវាចេញក្នុងនឹងទាំងអស់ហើយក្រៅពីហ្នឹងទៀតយើងមាន category ផ្សេងទៀតដូចជាdetail daily sale អញ្ចឹងសម្រាប់របាយការណ៍ daily sale គឺយើងសម្រាប់មើលមួយថ្ងៃជាទូទៅអញ្ចឹងណាបាទហើយយើងមាន monthly sale អញ្ចឹងរបាយការណ៍នេះគឺប្រចាំខែយើងអាចpreview មកដាក់ប្រចាំខែ compare គ្នាហ្មងតើខែ4នេះយើងលក់បានប៉ុន្មានខែ5នេះយើងលក់បានប៉ុន្មានហើយខែមុននោះយើងលក់បានប៉ុន្មានគឺយើង preview មកយើងមើលជាមួយខែសរុបថាមួយខែយើងលក់បានប៉ុន្មាននៅក្នុងឆ្នាំហ្នឹងអញ្ចឹងណាបន្ទាប់មកគឺយើងមានreport មួយទៀត sell by item អញ្ចឹងក្នុងករណីខ្លះម្ចាស់អាជីវកម្មគាត់ចង់ដឹងថាគាត់លក់បានចំនួនលុយឧទាហរណ៍ថា5000ឬ10000ឬ20000តែគាត់ចង់ដឹងថាក្នុងចំនួនលុយទាំងអស់ហ្នឹងតើ item ណាដែលគាត់លក់បានច្រើនមានថាមុខតំណែងណាឬក៏មុខម្ហូបណាគាត់លក់បានច្រើនអញ្ចឹងគឺកន្លែងហ្នឹងគាត់ត្រូវប្រើប្រាស់ report ហ្នឹងកន្លែង sell by item អញ្ចឹងយើងអាចវានឹងចេញ list category មកថាឧទាហរណ៍ថាយើងលក់ភេសជ្ជៈអញ្ចឹងភេសជ្ជៈ A នេះលក់បានប៉ុន្មានកេសភេសជ្ជៈ B នេះលក់បានប៉ុន្មានកេសវានឹង view ជាចំនួនមុខតំណែងរបស់យើងនៅក្នុងនឹងដែរគឺមានreport មួយទៀត authorization lock នេះគឺយើងសម្រាប់មើល check មើលថាតើមាន user ណាខ្លះដែលគាត់ log in ចូល software របស់យើងហើយគាត់បានធ្វើអីខ្លះកន្លែងហ្នឹងគឺដូចជាកំណត់ត្រាមួយទ្វារចេញចូលបិទមួយបិទបើកសម្រាប់នៅក្នុង system អញ្ចឹង user ណាដែលគាត់ចូលទៅប្រើប្រាស់គឺយើងអាចមើល check មើលក្នុងនឹងទាំងអស់បាទបន្ទាប់មកទៀតគឺយើងមានgross profit by item នេះក៏សំខាន់ដែរគឺបើសិនជាយើងមាន set ថ្លៃដើមចូលទៅក្នុងហ្នឹងអញ្ចឹងពេលយើងលក់ចេញថ្លៃលក់ប៉ុន្មានវានឹងកាត់កងជាមួយថ្លៃដើមហើយចេញរបាយការណ៍ចំណេញខាតឲ្យយើងហ្មងនៅកន្លែងនេះណាបាទអញ្ចឹងឧទាហរណ៍ថា A អញ្ចឹងយើងទិញមក$1យើងលក់ចេញ$2កាក់អញ្ចឹងនៅក្នុង report នេះគឺវាកណនីឲ្យយើងហើយហ្មងថាក្នុង item នេះយើងចំណេញបាន0.2កាក់អញ្ចឹងយើងមិនចាំធ្វើបញ្ជីដៃនៅក្នុង Excel ទៀតទេអញ្ចឹងវាងាយស្រួលបែបហ្នឹងអញ្ចឹងបាទតមកទៀតសម្រាប់function មួយទៀតក៏សំខាន់ដែរកន្លែងនេះគឺ sell by employee អញ្ចឹងជាទូទៅតាមហាងឬក៏តាមអង្គភាពនីមួយតែងតែមានប្រាក់ bonus សម្រាប់បុគ្គលិកអញ្ចឹងយើងជា admin ឬក៏យើងជាម្ចាស់ account manager ឬក៏ជាម្ចាស់អាជីវកម្មយើងចង់ដឹងថាបុគ្គលិក A ឬបុគ្គលិក B ហ្នឹងក្នុងមួយខែគាត់លក់បានប៉ុន្មានអញ្ចឹងយើងត្រូវមើលកន្លែង sell by employee នេះគឺយើងអត់ចាំបាច់ទៅជ្រាវក្នុង invoice ហ្នឹងថាម្នាក់នេះលក់បានប៉ុន្មានម្នាក់លក់បានប៉ុន្មានទេយើងចុចកន្លែង search by employee ហ្នឹងវានឹង list ឲ្យយើងថា list តាមឈ្មោះឲ្យទៀតថាបុគ្គលិក A លក់បាន5000បុគ្គលិក B លក់បានតែ3000ទេអញ្ចឹងយើងមើលការងាររបស់បុគ្គលិកនៅក្នុងហ្នឹងហ្មងយើងអត់ចាំបាច់ទៅជ្រាវមើលនៅក្នុង report មួយទេហើយបើសិនជាក្នុងករណីថាឥឡូវយើងចង់ដឹងបុគ្គលិកយើងច្រើនតែយើងចង់ដឹងតែម្នាក់ហ្នឹងឯងឈ្មោះអីគេយើងអាច search នៅក្នុងកន្លែងចន្លោះ employee នេះយើង search ឈ្មោះមកទៀតតែគាត់ឈ្មោះអីគេ A1 អញ្ចឹងទៅយើង search A1 ទៅគឺ report ហ្នឹងចេញតែ A1 ហ្នឹងលក់ពីចន្លោះថ្ងៃណាដល់ថ្ងៃណាលក់បានទឹកលុយមែនគឺច្បាស់ចេញមកចឹងច្បាស់ហ្មងfunction មួយទៀតគឺតាក់ទង report ដែរគឺ kitchen history បាទកន្លែងនេះគឺសម្រាប់បងប្អូនដែលបើកជាភោជនីយដ្ឋានអញ្ចឹងយើងអាច check មើលថាតើនៅកន្លែងនៅកន្លែងចក្រានហ្នឹងតើគាត់ចេញម្ហូបអីគេខ្លះតែថាយើងចង់ទៀងទាត់ជាមួយនឹងការលក់របស់យើងអញ្ចឹងយើងអាច preview មកវាចេញហើយ
ថាក្នុងចក្រានយើងហ្នឹងគេ order អីគេខ្លះហើយចុងភៅបានចេញមកហូបអីគេខ្លះកន្លែងហ្នឹងគឺមានទាំងអស់អញ្ចឹងអត់បាច់ទេសូម្បីតែថាបងប្អូនគាត់ប្រើ system ហ្នឹង software ហ្នឹងគាត់ order បន្ទាប់មកមុខម្ហូបមួយទៀតថាhot latte មួយចុះក្នុងថ្ងៃហ្នឹងម៉ោងហ្នឹងគាត់ចេញម្ហូបហ្នឹងមួយតែគាត់សម្រាប់ឲ្យ customer មួយណាសម្រាប់ឲ្យភ្ញៀវមួយណាហើយគាត់អង្គុយតុកលេខប៉ុន្មានគឺ system យើង record បានជាប់ទាំងអស់ហ្មងចំណុចចុងក្រោយមួយទៀតក៏សំខាន់ដែរគឺ report sale by promotion detail ដោយសារយើងចេញ function នេះមកគឺសម្រាប់ឲ្យបងប្អូនគាត់ check មើលថាតើក្នុងគាត់ចេញ promotion មួយទៀតថាហាងខ្លះគាត់មួយឆ្នាំគាត់មាន promotion ទី3ដងខ្ញុំបិណ្ឌផងអ៊ំទូផងចូលឆ្នាំផងអញ្ចឹងគាត់ចង់មើលថាក្នុងមួយ promotion ហ្នឹងតែគាត់លក់បានទឹកលុយប្រហែលគឺយើងអាច review នៅកន្លែងហ្នឹងបានបាទអញ្ចឹងសរុបមកវិញបើសិនជាបងប្អូនប្រើ POS full function ដែលខ្ញុំតែងតែហៅថា ERP software ហ្នឹងគឺវាមាន function ច្រើនអញ្ចឹងតែបងប្អូនវាត្រូវជាមួយនឹងបងប្អូនភាគច្រើនហ្មងអញ្ចឹងបើសិនជាបងប្អូនគាត់ទិញ software ណាដែលគាត់អត់មាន full function អញ្ចឹងទេពេលយើងចង់មើលទៀតហើយយើងចង់មើលបុគ្គលិកនេះលក់បានប៉ុន្មានយើងរត់ឃើញទេលុះត្រាតែយើងយកអាជីដែលគាត់ all detail ហ្នឹងយកទៅធ្វើ Excel ម្ដងទៀតអញ្ចឹងវាខាតការងារបើសិនជាយើងប្រើលក្ខណៈstandard software របស់ពួកខ្ញុំចេះគឺយើងងាយស្រួលយើងចង់ check អីក៏ដឹងដែរហើយយើងមិនបាច់នៅកន្លែងយើង check មើលអ្នកណា log in អ្នកណាអីគឺបានទាំងអស់អញ្ចឹង function report អានេះគាត់POS មួយណាបាទគាត់ point of sale មួយបើសិនជាបងប្អូនទិញsoftware full accounting ហ្មងគឺមានច្រើនណាស់បាទមាន AR AP មាន inventory general ledger អីមានច្រើនទៀតខ្ញុំនឹងបង្ហាញតាមក្រោយទៀតអានេះខ្ញុំបង្ហាញតែសម្រាប់បងប្អូនដែលគាត់ប្រើ POS ខាងខ្ញុំគឺមាន function ប៉ុណ្ណឹងបាទខ្ញុំគិតថាប៉ុណ្ណឹង full ហ្មងគ្រប់គ្រាន់ទេ